អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីតាន់ច័ន្ទសីមាត្រូវតារា YouTube អាយយកបទ Lanceren ទៅ Cover ជាភាសាថៃពិតជាពីរោះណាស់បទ Lanceren ដែលជាចម្រៀងល្បីរបស់កញ្ញាតាន់ច័ន្ទសីមាតារាចម្រៀងផលិតកម្ម Galaxy Novatra នោះត្រូវបានតារាចម្រៀងថៃល្បីឈ្មោះនៅលើ YouTube មានឈ្មោះថាអាយច្រៀង Cover ជាភាសាថៃដោយទទួលបានការចាប់អារម្មណ៍យ៉ាងច្រើនការដែលតារាចម្រៀងលើ YouTube ឈ្មោះអាយយកបទ Lanceren មក Cover នេះធ្វើឲ្យតាន់ច័ន្ទសីមាដែលជាម្ចាស់បទកាន់តែល្បីថែមទៀតទាំងក្នុងស្រុកនិងក្រៅស្រុកព្រោះនេះគឺជាលើកទី1ហើយដែលគេឃើញថាតារាថៃយកមកច្រៀង Cover ជាភាសារបស់ខ្លួនព្រោះកន្លងមកគេឃើញមានតែការរាំ Cover តាមបទខ្មែរជាច្រើនបទមកហើយតាន់ច័ន្ទសីមាជាតារាចម្រៀងស្រីលេខធ្លោរបស់ផលិតកម្ម Galaxy Novatra ដែលក្រៅពីបត់ Lanceren នាងត្រូវបានគេស្គាល់ជាម្ចាស់បន់គេនោះជាស្រីកាប់ដៅយល់ច្រឡំថាគេស្រឡាញ់យើងស្មោះជាដើមតារាចម្រៀងវ័យក្មេងរូបនេះបានផ្លាស់ប្ដូរគេឈ្មោះនិងជីវភាពស្ទើរតែទាំងស្រុងនៅពេលដែលនាងឈានជើងចូលផលិតកម្ម Galaxy Novatraហើយនាងកាន់តែធ្វើឲ្យទស្សនិកជនគាំទ្រថែមទៀតនៅពេលដែលសីមាជាតារាដំបូងបំផុតហើយដែលស្ម័គ្រចិត្តចុះកងត្រារយៈពេលវែងដោយផ្ដល់ប្រាក់ចំណូលពីសិល្បៈពីគ្រប់ផ្នែកទាំងអស់ចំនួន 20% ឲ្យទៅអ្នកនិពន្ធបទចម្រៀងឲ្យនាងច្រៀងនេះលោកយឹមតាស្រងចាគឺពិតជាមិនធម្មតានោះទេពេលនេះបទ Lanceren របស់តាន់ច័ន្ទសីមាត្រូវបានតារា YouTube ល្បីឈ្មោះដែលនៅប្រទេសថៃគឺតារាស្រីមានឈ្មោះថាអាយ Cover បែប Acoustic គឺបងប្អូនដែលសន្តានភ័យសរសើរគ្រប់គ្នាតែម្ដងដែលនេះធ្វើឲ្យតាន់ច័ន្ទសីមាកាន់តែមានឈ្មោះល្បីទាំងនៅក្នុងប្រទេសនិងក្រៅប្រទេសចាហើយបងប្អូនអាចទស្សនាវីដេអូបកស្រាយចម្រៀង Cover ជាភាសាថៃរបស់តារាស្រីអាយបានដោយចូលទៅក្នុង description ចុចនៅលើ link ដែលនាងខ្ញុំដាក់ជូនជាការស្រាញ់ចាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា